ឃើញថាសប្តាហ៍ថ្ងៃនេះគឺមានបាត់ល្មើសជាច្រើនបានកើតឡើងនៅក្នុងនោះបាត់ល្មើសខ្លះក៏បង្កឡើងដោយបុគ្គលតែម្នាក់ឯងទេឯបាត់ល្មើសខ្លះគឺបង្កើតឡើងដោយមនុស្សច្រើនគ្នាដូច្នេះបើតាមផ្លូវច្បាប់តើកំណត់ឋានៈបុគ្គលដែលចូលរួមនោះយ៉ាងដូចម្តេចទៅឯកឧត្តម សូមអរគុណហើយសូមជម្រាបសួរដល់ទូទស្សនិកជនទាំងអស់ខ្ញុំសូមជម្រាបជូនអំពីការចូលរួមក្នុងការប្រព្រឹត្តបទល្មើសដោយលោកស្រីពិធីការនេះបានជម្រាបជូនមិញគឺថានៅក្នុងការប្រព្រឹត្តបទល្មើសនេះមានស្ថានភាពខ្លះបុគ្គលម្នាក់គាត់ប្រព្រឹត្តដោយខ្លួនឯងតែម្នាក់ឯងដែលគ្មានការពាក់ព័ន្ធជាមួយអ្នកដទៃទេប៉ុន្តែមានបទល្មើសខ្លះទៀតគឺក្រោយក្នុងការប្រព្រឹត្តបទល្មើសមានការចូលរួមពីបុគ្គលដទៃដែលក្នុងនេះគឺក្នុងច្បាប់ព្រហ្មទណ្ឌគេបានចែកអ្នកដែលចូលរួមក្នុងការប្រព្រឹត្តបទល្មើសជា6ជា4ប្រភេទចាជា4ប្រភេទទី1គឺឋានៈរបស់គាត់គឺចូលរួមក្នុងឋានៈជាចារីមួយទៀតហៅថាសហចារីមួយទៀតហៅថាអ្នកផ្ដើមគំនិតមួយទៀតហៅថាអ្នកសំគំនិតនៅក្នុងក្រមព្រហ្មទណ្ឌក៏បានផ្ដល់ជានិយមន័យជូនទៅដល់ការកំណត់នេះដែរគឺឧទាហរណ៍ដូចជាមាត្រា25ចែងផ្ដល់ជានិយមន័យអំពីចារីនេះគឺសំដៅបុគ្គលដែលប្រព្រឹត្តបទល្មើសហ្នឹងដោយផ្ទាល់គឺបានន័យថាជាអ្នកដែលប្រព្រឹត្តទាំងគេថាអំពើជាសម្ភារៈទាំងអស់គាត់ជាអ្នកប្រព្រឹត្តទាំងអស់បាទហើយយើងហៅថាជាចារីដោយសារគាត់ជាអ្នកប្រព្រឹត្តបទល្មើសដែលទទួលរងការចោទប្រកាន់មាត្រា25ចែងថាត្រូវចាត់ទុកជាចារីចំពោះបុគ្គលដែលប្រព្រឹត្តបទល្មើសដែលត្រូវចោទប្រកាន់បាទឧទាហរណ៍ជនម្នាក់គាត់ដោយគ្មានការចូលរួមពីអ្នកដទៃទេគាត់ដកកបិតចាក់គេបណ្ដាយស្លាប់អញ្ចឹងជននេះគេឲ្យឈ្មោះថាជាចារីប៉ុន្តែពេលខ្លះស្ថានភាពខ្លះគឺបទល្មើសប្រព្រឹត្តដោយមានបុគ្គលច្រើនរូបមានន័យថាមានការចូលរួមអាចអ្នកខ្លះចូលរួមក្នុងឋានៈគាត់ជាសហចារីអ្នកខ្លះចូលរួមក្នុងឋានៈជាអ្នកផ្ដើមគំនិតអ្នកខ្លះជាចូលរួមក្នុងឋានៈជាអ្នកសំគំនិតខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីខ្លឹមសារនៃឋានៈជាសហចារីជាអ្នកផ្ដើមគំនិតជាអ្នកសំគំនិតដូចម្ដេចគេហៅថាជាសហចារីនេះនៅក្នុងក្រមព្រហ្មទណ្ឌគឺមាត្រា26បានចែងថាសហចារីគឺស្ថានភាពដែលមានបុគ្គលច្រើនអ្នកគាត់បានព្រមព្រៀងគ្នាហើយបុគ្គលនោះបានទៅប្រព្រឹត្តបទល្មើសដោយផ្ទាល់ខ្ញុំនឹងលើកឧទាហរណ៍ដើម្បីជម្រាបជូនពីស្ថានភាពទាំងអស់នេះចំពោះអ្នកផ្ដើមគំនិតគឺមានចែងកំណត់ក្នុងមាត្រា28ដែលបានចែងថាអ្នកផ្ដើមគំនិតហ្នឹងគឺសំដៅទៅដល់ជនណាដែលគាត់ជំរុញឲ្យមានការប្រព្រឹត្តបទឧក្រិដ្ឋឬបទមជ្ឈិមតាមការណែនាំឬការបញ្ជាបានន័យថាគាត់ជាអ្នកណែនាំឬបញ្ជាឲ្យគេប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទី2គឺសំដៅដល់ប្រភេទបុគ្គលដែលគាត់បង្កឲ្យមានបទល្មើសកើតឡើងដោយគាត់ផ្ដល់ជាអំណោយដោយការសន្យាឬការគំរាមកំហែងការញុះញង់ការលួងលោមឬដោយការរំលោភអាជ្ញាឬអំណាចរបស់ខ្លួនអញ្ចឹងនៅក្នុងស្ថានភាពនេះបើយើងពិនិត្យទៅយើងអាចលើកឲ្យភាសាខ្លះគេបានចាត់ទុកអ្នកផ្ដើមគំនិតណាថាជាចារីបញ្ញានិយាយជារួមគាត់ជាអ្នកភ្ជង់ផ្ដើមនៅគំនិតក្នុងការប្រព្រឹត្តបទល្មើសបុគ្គលម្នាក់គាត់គ្មានការផ្ដើមគំនិតគ្មានបំណងដើម្បីប្រព្រឹត្តបទល្មើសទេប៉ុន្តែតាមរយៈអ្នកផ្ដើមគំនិតនេះពេលខ្លះគាត់ជាអ្នកជំរុញតាមរយៈឧទាហរណ៍ដូចគាត់បញ្ជាថាទៅសម្លាប់អ្នកនេះគាត់ណែនាំឲ្យទៅសម្លាប់អ្នកនោះឬក៏គាត់លួងលោមឲ្យបុគ្គលណាម្នាក់ទៅប្រព្រឹត្តបទល្មើសណាមួយអញ្ចឹងបុគ្គលដែលជាអ្នកភ្ជង់ផ្ដើមគំនិតប្រភេទហ្នឹងដើម្បីឲ្យគេប្រព្រឹត្តបទល្មើសហ្នឹងក្នុងច្បាប់យើងគឺក្នុងក្រមព្រហ្មទណ្ឌមាត្រា28កំណត់ថាគាត់គឺជាអ្នកផ្ដើមគំនិតដោយឡែកចំពោះអ្នកសំគំនិតវិញគឺសំដៅដល់បុគ្គលដែលគាត់បានជួយសម្រួលនៅក្នុងការប្រព្រឹត្តបទល្មើសរបស់បុគ្គលណាម្នាក់ហ្នឹងដោយការផ្ដល់ជំនួយឬការឧបត្ថម្ភនានានិយាយជារួមគឺបានន័យថាគាត់បានចូលរួមចំណែកខ្លះនៅក្នុងបទល្មើសហ្នឹងប៉ុន្តែគាត់មិនមែនជាអ្នកដែលភ្ជង់ផ្ដើមគំនិតដំបូងទេហើយក៏គាត់មិនបានចូលរួមប្រព្រឹត្តបទល្មើសដោយផ្ទាល់ដែរអានេះគេឲ្យឈ្មោះថាជាអ្នកសំគំនិតដូចមានចែងក្នុងមាត្រា29ខ្ញុំសូមលើកជាឧទាហរណ៍ដើម្បីអនុញ្ញាតជម្រាបជូនថាតើយើងអាចយល់ដឹងអំពីឋានៈគាត់ជាចារីជាសហចារីជាអ្នកផ្ដើមគំនិតឬជាអ្នកសំគំនិតនេះដូចម្ដេចខ្ញុំលើកឧទាហរណ៍ជាបុគ្គលមាន4រូបគាត់បានបុគ្គលទាំងអស់ហ្នឹងគឺជាអ្នកប្រព្រឹត្តបទល្មើសក្នុងនោះយើងឃើញថាមានកមានខមានកនិងខចាកហើយនឹងខបានព្រមព្រៀងគ្នាក្នុងស្ថានភាពហ្នឹងប៉ុន្តែតាមរយៈបញ្ជារបស់ខបានណែនាំឲ្យកនិងខទៅប្រព្រឹត្តបទល្មើសបាទទៅប្រព្រឹត្តបទល្មើសគឺបានន័យថាទៅសម្លាប់បុគ្គលម្នាក់ទៀតឧទាហរណ៍ថាងជនម្នាក់ឈ្មោះងអញ្ចឹងក្នុងស្ថានភាពនេះយើងឃើញថាខគាត់បានបញ្ជាឲ្យទៅសម្លាប់ឬក៏គាត់ថាមិនគាត់អ្នកបញ្ជាទេគាត់អាចថាយើងអាចប្រើក្នុងន័យសាមញ្ញថាគាត់ជួលឃាតករទៅសម្លាប់អញ្ចឹងនៅពេលដែលទៅសម្លាប់ហ្នឹងវាមានកហើយនឹងខជាអ្នកទៅ។ បាទប៉ុន្តែដើម្បីគាត់ទៅសម្លាប់ហ្នឹងគាត់ត្រូវការឧទាហរណ៍ថាគាត់ត្រូវការកបិតដើម្បីទៅសម្លាប់ជនហ្នឹងឬពូថៅដើម្បីយកទៅសម្លាប់ជនរងគ្រោះអញ្ចឹងគាត់បានធ្វើទំនាក់ទំនងជាមួយនឹងឈ្មោះខូចាអញ្ចឹងខូគាត់បានឲ្យទៅពូថៅឲ្យពូថៅទៅគាត់ឬឲ្យកបិតទៅគាត់ដើម្បីទៅសម្លាប់មនុស្សមិនមែនបានន័យថាខូហ្នឹងឲ្យទៅគាត់អត់ដឹងទេគឺគាត់បានដឹងច្បាស់ថាគេប្រកាសជាយកកបិតហ្នឹងទៅសម្លាប់អញ្ចឹងអ្នកទាំងអស់នេះគឺគាត់បានដឹងទាំងអស់ថាមានគម្រោងមានការបញ្ជាមានការជួលដើម្បីទៅសម្លាប់អញ្ចឹងគាត់រៀបចំក្នុងការរៀបចំនេះយើងអាចឃើញថាមានកមានខហើយនឹងខខនេះគាត់ផ្ដល់កបិតថាឲ្យយកទៅសម្លាប់ទៅឬមួយក៏ផ្ដល់ជាបថៅឲ្យយកទៅសម្លាប់ទៅកន្លែងនេះនិយាយថាការផ្ដល់ជាការឧបត្ថម្ភឬការជំនួយដើម្បីសម្រួលការប្រព្រឹត្តបទល្មើសហ្នឹងឲ្យបានស្រួលបាទឯក្នុងការប្រព្រឹត្តជាក់ស្ដែងដើម្បីសម្លាប់លោកងហ្នឹងជនរងគ្រោះឈ្មោះងហ្នឹងគឺកនិងខជាអ្នកទៅសម្លាប់យើងអាចឃើញថានៅពេលដែលទៅសម្លាប់ហ្នឹងអាចអ្នកទាំងពីរហ្នឹងទៅវាយជនហ្នឹងហើយក្រោយមកទៀតអាចថាខគាត់ជាអ្នកចាប់ដៃចាប់ជើងជនហ្នឹងហើយឲ្យកជាអ្នកយកកបិតចាក់សម្លាប់ចា៎បាទតើស្ថានភាពទាំងអស់នេះយើងយោងតាមមាត្រា25 26 28និង29យើងកំណត់ឋានៈបុគ្គលហ្នឹងយ៉ាងម៉េចអញ្ចឹងទី1កដោយសារគាត់ជាអ្នកយកកបិតហ្នឹងទៅចាក់បណ្ដាលឲ្យអ្នកស្លាប់បានន័យថាជននេះគេឲ្យឈ្មោះថាជាចារីចា៎អ្នកដែលចូលរួមប្រព្រឹត្តបទល្មើសដោយផ្ទាល់ជាមួយគាត់ទៅចូលរួមប្រព្រឹត្តបទល្មើសដោយផ្ទាល់គឺបានន័យថាគាត់ទៅជួយវាយជួយចាប់ជួយអីហ្នឹងគឺយើងចាត់ទុកគាត់ថាគឺជាសហចារីឯអ្នកដែលផ្ដល់ជាកបិតជាបថៅឲ្យដើម្បីសម្រួលការប្រព្រឹត្តបទល្មើសនេះច្បាប់យើងចាត់ទុកថាគឺជាអ្នកសំគំនិតដល់ពេលអ្នកដែលបានន័យថាកោនោះដែលគាត់អ្នកដែលជួលអ្នកទាំងអស់ហ្នឹងឲ្យទៅសម្លាប់មនុស្សហ្នឹងអ្នកទាំងអស់នេះគេឲ្យឈ្មោះថាគឺអ្នកផ្ដើមគំនិតបាទអ្នកផ្ដើមគំនិតនេះគឺយើងហៅដូចខ្ញុំបានជម្រាបជូនអញ្ចឹងយើងអាចហៅថាជាចារីបញ្ញាអ្នកសំគំនិតនេះក៏ជាគេហៅថាចារីដោយប្រយោលគាត់ចូលរួមដែរចាចំពោះអ្នកដែលជាចារីហើយនិងសហចារីតែម្ដងគឺយើងចាត់ទុកថាគាត់គឺជាចារីផ្ទាល់អ្នកប្រព្រឹត្តបទល្មើសដោយផ្ទាល់ប៉ុន្តែកន្លែងនេះក៏មានការបញ្ជាក់ដែរពេលខ្លះគេអត់ហៅកនិងខថាមួយជាចារីមួយសហចារីទេគេអាចកំណត់ថាទាំងពីរហ្នឹងជាសហចារីតែម្ដងដោយសារគាត់ជាអ្នកព្រមព្រៀងគ្នាហើយទៅប្រព្រឹត្តបទល្មើសដោយផ្ទាល់បាទអញ្ចឹងគេអាចហៅគាត់ថាជាសហចារីតែម្ដងប៉ុន្តែបើយើងញែកឲ្យបានច្បាស់ជាងនេះទៅទៀតអ្នកដែលចូលរួមប្រព្រឹត្តអំពើជាសម្ភារៈដោយផ្ទាល់ហ្នឹងតាមរយៈការជួយដូចជាជួយវាយជួយអីចាប់ឲ្យហើយឲ្យអ្នកដែលម្នាក់ទៀតអ្នកយកកបិតទៅចាក់ហ្នឹងគឺអ្នកដែលយកកបិតទៅចាក់យើងហៅថាជាចារីតែម្ដងយើងហៅថាជនដៃដល់បាទយើងហៅថាជនដៃដល់ក៏បានដែរបាទប៉ុន្តែនេះគ្រាន់តែជាភាសាដែលគេបែងចែកអំពីឋានៈនៃការចូលរួមអ្នកទាំងអស់នេះគឺជាអ្នកដែលត្រូវទទួលខុសត្រូវព្រហ្មទណ្ឌចំពោះបទល្មើសខ្លួនបាទអ្នកដែលត្រូវទទួលខុសត្រូវព្រហ្មទណ្ឌចំពោះបទល្មើសខ្លួនក្នុងនោះគឺចារីសហចារីពិតប្រាកដណាស់គឺគាត់ទៅទទួលខុសត្រូវក្នុងអំពើរបស់ខ្លួនតែម្ដងអំពើរបស់ខ្លួនគឺបាននៃសកម្មភាពដែលគាត់សម្លាប់ចា៎បាទចំណែកឯអ្នកផ្ដើមគំនិតអ្នកសំគំនិតនេះគឺគាត់ត្រូវទទួលខុសត្រូវព្រហ្មទណ្ឌដែរប៉ុន្តែក្នុងច្បាប់យើងចែងថាគាត់អត់បានចូលរួមប្រព្រឹត្តបទល្មើសដោយផ្ទាល់ទេដូច្នេះគាត់បានចូលរួមបទល្មើសដោយប្រយោលដូច្នេះច្បាប់ចែងថាគាត់ត្រូវទទួលខុសត្រូវព្រហ្មទណ្ឌដូចចារីដែលបានប្រព្រឹត្តបទល្មើសអញ្ចឹងខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនថាចំពោះអ្នកផ្ដើមគំនិតអ្នកសំគំនិតនេះគឺច្បាប់បានចែងកំណត់ថាគាត់អាចទទួលត្រូវព្រហ្មទណ្ឌតែចំពោះបទឧក្រិដ្ឋឬបទមជ្ឈិមដែលគាត់ចូលរួមទេចំពោះបទល្មើសលហុគឺជាទូទៅអ្នកផ្ដើមគំនិតអ្នកសំគំនិតអត់ទទួលត្រូវព្រហ្មទណ្ឌទេបាទយើងលើកឧទាហរណ៍ដូចជាច្បាប់ចរាចរណ៍ផ្លូវគោកឧទាហរណ៍ថាតកងឡានគាត់អ្នកបើកបរឡានឲ្យបុគ្គលម្នាក់ចុះចា៎នៅក្នុងការប្រព្រឹត្តបទល្មើសឧទាហរណ៍ថាអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងគាត់ប្រញាប់ជាពិសេសគឺកងឡានហ្នឹងគាត់បើកបរតាមបញ្ជារបស់អ្នកក្រោយថាទៅឲ្យលឿនចា៎បាទអញ្ចឹងដល់ពេលគាត់ថាទៅឲ្យលឿនអញ្ចឹងគាត់ទៅអញ្ចឹងបើកបរលឿនហ្នឹងវាអាចលឿនវាខុសពីច្បាប់ដែលកំណត់ឧទាហរណ៍ថាក្នុងក្រុងគេកំណត់ត្រឹម40គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងអ្នកដែលបញ្ជាហ្នឹងគាត់ថាទៅឲ្យលឿនអញ្ចឹងគាត់បើកបរទៅដល់60គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងក្នុងករណីបើមានបទល្មើសចរាចរណ៍យ៉ាងកើតឡើងតើអ្នកណាអ្នកទទួលខុសត្រូវបើអនុលោមតាមមាត្រា28និងមាត្រា29គឺបានអ្នកដែលបញ្ជានោះគឺយើងចាត់ទុកថាជាអ្នកផ្ដើមគំនិតអញ្ចឹងអ្នកផ្ដើមគំនិតនេះគាត់ទទួលខុសត្រូវតែចំពោះបទល្មើសឧក្រិដ្ឋឬបទមជ្ឈិមដែលគាត់បញ្ជាឲ្យប្រព្រឹត្តទេអញ្ចឹងដោយសារតែបទល្មើសថាបើកបរហួសល្បឿនគឺជាប្រភេទបទលហុអញ្ចឹងគាត់អត់ទទួលត្រូវតែអ្នកណាទទួលត្រូវគឺអ្នកដែលទទួលត្រូវគឺមានតែអ្នកបើកបរនោះទេបាទនេះគឺចង់ជម្រាបជូនមួយទៀតគឺចង់ជម្រាបជូនផងដែរថាអ្នកផ្ដើមគំនិតអ្នកសំណិនគឺគាត់ត្រូវទទួលត្រូវចំពោះបទល្មើសដែលចារីដៃដល់បានប្រព្រឹត្ត អញ្ចឹងគោលការណ៍នេះក្នុងច្បាប់ព្រហ្មទណ្ឌគេចាត់ទុកថាជាគោលការណ៍ខ្ចីបទល្មើសរបស់អ្នកដទៃខ្ចីបទល្មើសរបស់អ្នកដទៃប្រសិនបើចារីដៃដល់បានទៅសម្លាប់ឈ្មោះងក្នុងឧទាហរណ៍យើងបាញ់មិញនេះបើគាត់សម្លាប់បានសម្រេចនៅក្នុងករណីនេះអ្នកផ្ដើមមនិតអ្នកសមមនិតគាត់ត្រូវទទួលទោសក្នុងបទល្មើសឃាតកម្មនោះឃាតកម្មគិតទុកជាមុនហើយបើសិនជាបទល្មើសហ្នឹងមិនបានសម្រេចក៏គាត់ត្រូវទទួលត្រូវក្នុងស្ថានភាពជាការប៉ុនប៉ងប្រព្រឹត្តបទល្មើសបាទគាត់ត្រូវទទួលត្រូវនៅពេលដែលមានបទល្មើសហើយបទល្មើសគេអាចចាត់ទុកថាជាបទល្មើសដែលត្រូវផ្ដន្ទាទោសលុះត្រាតែបទល្មើសនោះបានសម្រេចឬបទល្មើសនោះត្រូវបានបំពេញលក្ខខណ្ឌនៃការប៉ុនប៉ងដែលត្រូវផ្ដន្ទាទោសមានន័យថាពេលខ្លះស្ថានភាពមួយចំនួនត្រឹមរៀបចំនឹងអត់មានទោសទេច្បាប់គេចែកចេញជាដំណាក់កាលដែលខ្ញុំនឹងជម្រាបជូនបន្តិចទៀតនេះគេចែកចេញជាដំណាក់កាលនៃការប្រព្រឹត្តបទល្មើសហើយមានតែចាប់ពេលពីពេលដែលមានការចាប់ផ្ដើមប្រព្រឹត្តបទល្មើសហើយបានបំពេញលក្ខខណ្ឌនៃការប៉ុនប៉ងគឺអ្នកដែលបានចូលរួមប្រព្រឹត្តអ្នកដែលបានប្រព្រឹត្តបទល្មើសគឺត្រូវមានទោសបាទតើគោលការណ៍ងាកមកគោលការណ៍នៃការខ្ចីបទល្មើសវិញតើខ្ចីរបៀបម៉េចដោយសារតែអ្នកផ្ដើមកំណត់ក្តីអ្នកសំណឹកក្តីគាត់អត់បានប្រព្រឹត្តបទល្មើសដោយផ្ទាល់ទេនិយាយជារួមថាគាត់មិនមែនជាអ្នកចាក់សម្លាប់ជនរងគ្រោះទេដូច្នេះតើគាត់ខ្ចីរបៀបម៉េចខ្ចីរបៀបថាបើសិនជាជនល្មើសត្រូវបានច្បាប់ចែងផ្ដន្ទាទោសគាត់ពីបទល្មើសឃាតកម្មអញ្ចឹងអ្នកផ្ដើមកំណត់នេះក៏គាត់ត្រូវទទួលទោសដូចចារីដែលបានប្រព្រឹត្តបទល្មើសដែរគឺមានន័យថាគាត់ត្រូវទទួលខុសត្រូវតាមមាត្រាដែលចែងផ្ដន្ទាទោសពីករណីឃាតកម្មឧទាហរណ៍ថាករណីឃាតកម្មគិតមុនចែងផ្ដន្ទាទោសដាក់ពន្ធនាគារពីឧទាហរណ៍10ឆ្នាំទៅ20ឆ្នាំឬអស់មួយជីវិតអញ្ចឹងគឺបានន័យថាអ្នកផ្ដើមគំនិតក៏ដូចជាអ្នកសមគំនិតគឺគាត់ត្រូវទទួលខុសត្រូវដូចគ្នាចា៎ដូចគ្នានេះសូមបញ្ជាក់ជូនថាមិនមែនដូចគ្នាក្នុងន័យថាបើចារីគាត់ត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារ15ឆ្នាំអ្នកផ្ដើមគំនិតត្រូវទទួលត្រូវដាក់ពន្ធនាគារ15ឆ្នាំដែរទេជាងសូមកុំច្រឡំកន្លែងនេះពាក្យថាទទួលត្រូវដូចគ្នានេះគឺដូចគ្នាទៅតាមបទល្មើសដែលគាត់បានប្រព្រឹត្តមានន័យថាបើសិនជាអ្នកដែលប្រព្រឹត្តបទល្មើសគឺជាបទល្មើសឃាតកម្មគិតទុកជាមុនដូច្នេះអ្នកផ្ដើមគំនិតឬក៏អ្នកសមគំនិតគាត់ត្រូវមានទោសពីបទឃាតកម្មគិតទុកជាមុនដែរហើយត្រូវយកចន្លោះទោសដែលចែងផ្ដន្ទាទោសពីករណីនេះមកអនុវត្តចំពោះគាត់ដូចគ្នាប៉ុន្តែប្រសិនបើតុលាការគាត់សម្រេចផ្ដន្ទាទោសឧទាហរណ៍ថាចារីដាក់ពន្ធនាគារ15ឆ្នាំមិនមែនមានន័យថាដូចគ្នាមានន័យថាយកខ្ចី15ឆ្នាំនេះយកមកឲ្យដាក់ទៅលើអ្នកផ្ដើមគំនិតឬអ្នកសមគំនិតទេគឺត្រូវអនុលោមទៅតាមគោលការណ៍មួយទៀតដែលក្នុងនោះគេឲ្យឈ្មោះថាគោលការណ៍ឯកតកម្មនៃទោសទោសត្រូវប្រកាសដោយយោងទៅលើបុគ្គលម្នាក់ម្នាក់អញ្ចឹងអាចក្នុងករណីនេះចារីផ្ទាល់ផ្ដន្ទាទោសដាក់ពន្ធនាគារ15ឆ្នាំទៅអាចសហចារីផ្ដន្ទាទោសដាក់ពន្ធនាគារក្នុងន័យប្រហាក់ប្រហែលគ្នាទៅបាទ13 14ឆ្នាំអញ្ចឹងឧទាហរណ៍ហើយអាចអ្នកផ្ដើមកំណត់ត្រូវផ្ដន្ទាទោសធ្ងន់ធ្ងរជាងដោយសារគាត់គឺជាអ្នកបជាអ្នកជួលឃាតករឲ្យសម្លាប់បាទឬមួយក៏អ្នកសមគំនិតមួយទៀតអាចផ្ដន្ទាទោសស្រាលជាងដោយសារគាត់គ្រាន់តែផ្ដល់ជាក្បត់ប៉ុន្តែអ្នកទាំងអស់នោះត្រូវតែទទួលខុសត្រូវពីបទឃាតកម្មគិតទុកជាមុនដូចគ្នានេះខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីស្ថានភាពពាក្យដែលថាគាត់ត្រូវទទួលខុសត្រូវដូចគ្នានឹងចារីនោះគឺមិនមែនមានន័យថាគេខ្ចីទោសដែលតុលាការប្រកាសនោះទេចា៎ផ្ដន្ទាទោសចំពោះបុគ្គលនោះទេគឺគេខ្ចីទោសដែលមានចែងក្នុងច្បាប់ចំពោះបទល្មើសដែលប្រព្រឹត្តដោយចារីយកទោសហ្នឹងយកមកដាក់ទៅលើអ្នកផ្ដើមគំនិតហើយអ្នកសមគំនិតដោយអនុលោមទៅតាមគោលការណ៍ឯកតកម្មនៃទោសដោយគិតអំពីគេហៅថាបុគ្គលិកលក្ខណៈកលៈទេសៈចេសនកម្មជាដើមឡាដើម្បីដាក់ទៅលើអ្នកផ្ដើមគំនិតអ្នកសមគំនិតមិញខ្ញុំបានជម្រាបជូនអំពីដំណាក់កាលនៃការប្រព្រឹត្តបទល្មើសមានការព្យាយាមបកស្រាយជាទ្រឹស្ដីក្នុងការបញ្យល់ថាតើបទល្មើសមួយប្រព្រឹត្តនៅក្នុងស្ថានភាពជាដំណាក់កាលដូចម្ដេចហើយតើគេចាប់ផ្ដន្ទាទោសជនណាម្នាក់នោះនៅពេលដែលស្ថានភាពនៃការប្រព្រឹត្តចូលឈានចូលដល់ដំណាក់កាលណាជាទូទៅស្ថានភាពក្នុងការប្រព្រឹត្តទ្រឹស្ដីគេតែងតែបញ្ជាក់ថាបែងចែកដំណាក់កាលនៃការប្រព្រឹត្តបទល្មើសជាទូទៅហ្នឹងថាវាមានចែកចេញជា4ដំណាក់កាលធំដំណាក់កាលទី1គេឈ្មោះថាជាដំណាក់កាលនៃការគិតនិងការសម្រេចចិត្តប្រព្រឹត្តបទល្មើសដំណាក់កាលទី2គឺជាដំណាក់កាលត្រៀមរៀបចំប្រព្រឹត្តបទល្មើសដំណាក់កាលទី3គឺជាដំណាក់កាលចាប់ផ្ដើមប្រព្រឹត្តបទល្មើសហើយដំណាក់កាលទី4គឺជាដំណាក់កាលសម្រេចបទល្មើសអញ្ចឹងនៅក្នុងដំណាក់កាលទាំង4នេះច្បាប់មិនមែនផ្ដន្ទាទោសក្នុងគ្រប់ដំណាក់កាលទាំងអស់ទេឯកឧត្តមប៊ុនហ៊ុនបានបញ្ជាក់ជូននៅក្នុងប្រធានបទមុននៅក្នុងធាតុសច្ចានុម័នបានបញ្ជាក់ជូនហើយជាទូទៅការគិតពិចារណារបស់មនុស្សទោះបីជាការគិតនោះជាការគិតក្នុងន័យដើម្បីប្រព្រឹត្តបទល្មើសមានគំនិតទុច្ចរិតក៏ពិតមែនបានគិតអំពីស្ថានភាពថាត្រូវប្រព្រឹត្តបទល្មើសក៏ពិតមែនប៉ុន្តែច្បាប់មិនទាន់ផ្ដន្ទាទោសចំពោះស្ថានភាពនៃការគិតនោះទេអញ្ចឹងមានន័យថាម៉េចលុះត្រាតែជាទូទៅបទល្មើសហ្នឹងស្ដែងចេញជារូបរាងមកខាងក្រៅបង្កឲ្យមានចេតនកម្មអាហ្នឹងបានច្បាប់ចែងផ្ដន្ទាទោស តើដំណាក់កាលត្រឹមប៉ុណ្ណាដែលច្បាប់ចែងផ្ដន្ទាទោសអំពីស្ថានភាពនៅក្នុងដំណាក់កាលទាំង4ដូចបានជម្រាបជូនអំបញ្ញមិញជាទូទៅក្នុងដំណាក់កាលទី1ការគិតនិងការសម្រេចចិត្តប្រព្រឹត្តបទល្មើសដើម្បីងាយយល់ខ្ញុំសូមលើកឧទាហរណ៍ថាបុគ្គលម្នាក់នៅក្នុងចំនួនពាក្យសម្ដីនៅពេលរំធុងបាសចោះឧទាហរណ៍អញ្ចឹងគាត់ចំនួនពាក្យសម្ដីជាមួយកគាត់ឆ្លោះគ្នាជាមួយនឹងខក្នុងនោះកគ្នារបស់គាត់ឧទាហរណ៍ថាគ្នាគាត់3 4នាក់បាទគាត់ឧទាហរណ៍ថាគាត់វាយជននឹងអីចឹងទៅឬមួយក៏ធ្វើឲ្យស្ថានភាពមួយថាបដិញជននឹងចេញពីកន្លែងរំចុះបាទអញ្ចឹងខហ្នឹងដោយថាខ្លួនឯងម្នាក់ឯងគាត់មិនអាចឈ្នះគេបានគាត់ក៏ត្រឡប់មកផ្ទះវិញឧទាហរណ៍នៅពេលដែលគាត់ត្រឡប់មកផ្ទះវិញគាត់ចាប់ផ្ដើមគិតតើគាត់ត្រូវធ្វើម៉េចអញ្ចឹងការគិតរបស់គាត់ហ្នឹងគឺគិតក្នុងន័យម៉េចថាគឺគិតដើម្បីសងសឹកជាមួយនឹងអ្នកដែលរុញគាត់ចេញអ្នកដែលវាយគាត់នៅពេលរំធុងបាសហ្នឹងតើគាត់គិតរបៀបម៉េចអញ្ចឹងគាត់អាចគិតថាគាត់ដំបូងគិតថាតើគាត់គួរតែសងសឹកឬមិនសងសឹកអានេះហើយគេហៅថាជាការគិតក្នុងការប្រព្រឹត្តបទល្មើសបន្ទាប់ទៀតគឺគាត់សម្រេចចិត្តដំបូងគាត់គិតថាប្រព្រឹត្តបទល្មើសសងសឹកឬមិនសងសឹកឥឡូវគាត់បានសម្រេចចិត្តថាត្រូវតែសងសឹកវាសងសឹកអ្នកដែលវាយគាត់អញ្ចឹងក្នុងដំណាក់កាលហ្នឹងគឺគាត់មានការសម្រេចចិត្តប្រព្រឹត្តបទល្មើសនៅក្នុងសារភាពនៃដំណាក់កាលយ៉ាងដូចនេះច្បាប់មិនទាន់ចែងផ្ដន្ទាទោសចំពោះអ្នកដែលត្រឹមតែគិតនិងសម្រេចចិត្តប្រព្រឹត្តបទល្មើសប៉ុណ្ណេះទេបាទគេថាមូលហេតុអីដោយសារតែទី1បទល្មើសនេះពុំទាន់មានរូបរាងច្បាស់លាស់ចេញមកខាងក្រៅទី2សង្គមមិនទាន់បានទទួលរងនូវព្យសនកម្មម្យ៉ាងទៀតបើយើងគិតជានីតិវិធីតើការគិតនិងសម្រេចចិត្តប្រព្រឹត្តបទល្មើសនេះតើត្រូវបង្ហាញតាមនីតិវិធីនៅភស្តុតាងថាគាត់មានចេតនាប្រព្រឹត្តបទល្មើសយ៉ាងម៉េចនៅពេលដែលគាត់គ្មានការសម្ដែងចេញជារូបរាងជាសម្ភារៈដើម្បីកំណត់អំពីចេតនាទុច្ចរិតរបស់គាត់អញ្ចឹងចាប់ច្បាប់អត់ចែងផ្ដន្ទាទោសក្នុងសម្ភារនេះទេដំណាក់កាលទី2គឺគាត់ត្រៀមរៀបចំប្រព្រឹត្តបទល្មើសដើម្បីអាចឈ្នះគេបានគ្នាគេមានច្រើនគេមានធំគេអាចអីចឹងទៅអញ្ចឹងគាត់អាចរៀបចំត្រៀមលក្ខណៈមួយចំនួនឧទាហរណ៍គាត់ទៅរកទិញកបិតផ្កាក់អីចឹងទៅហើយគាត់អង្គុយសម្លៀងកបិតហ្នឹងឲ្យស្រួលបួលគាត់ពិនិត្យស្ថានភាពនៃការចេញចូលរបស់ជនហ្នឹងថាជនហ្នឹងយប់ឡើងចូលផ្ទះម៉ោងប្រហែលគាត់ដើរលេងនៅកន្លែងណាខ្លះគាត់ចេញចូលតាមផ្លូវណាជាដើមឡាអញ្ចឹងឧទាហរណ៍ស្ថានភាពអញ្ចឹងគឺបានន័យថាជាការត្រៀមរៀបចំប្រព្រឹត្តបទល្មើសគាត់ត្រៀមគាត់ទិញកបិតដើម្បីប្រព្រឹត្តអំពើហិង្សាទៅលើជនហ្នឹងវិញគាត់ទិញកបិតគាត់សលៀងកបិតដើម្បីឲ្យការសម្រេចឲ្យការប្រព្រឹត្តបទល្មើសហ្នឹងអាចមានប្រសិទ្ធភាពគាត់ត្រៀមលក្ខណៈដើម្បីស្គាល់យល់ដឹងអំពីស្ថានភាពភូមិសាស្ត្រអំពីជីវភាពប្រចាំថ្ងៃអំពីការដែលគាត់ទៅណាទៅនៃការវិភាគរបស់គាត់ឲ្យបានច្បាស់លាស់ដើម្បីគាត់អាចប្រព្រឹត្តបទល្មើសហ្នឹងទៅតាមការគ្រោងទុករបស់គាត់អញ្ចឹងគាត់ត្រៀមរៀបចំបើសិនជាដំណាក់កាលត្រឹមតែគាត់ទិញកបិតយកមកអង្គុយសលៀងនៅផ្ទះហើយស៊ើបដឹងអំពីដំណើរការទៅមករវាងបុគ្គលហ្នឹងថាទៅណាខ្លះដើរលេងជាមួយអ្នកណាទៅកម្មវិធីខ្លះអញ្ចឹងច្បាប់ក៏គេចាត់ទុកថាកន្លែងនេះមិនទាន់បង្កើតបានជាបទល្មើសដែលត្រូវផ្ដន្ទាទោសទេដំណាក់កាលត្រៀមដោយសារមូលហេតុអីដោយសារតែបុគ្គលនោះមិនទាន់បានទទួលរងនៅព្យសនកម្មសង្គមមិនបានទទួលរងព្យសនកម្មម្យ៉ាងទៀតក្នុងស្ថានភាពប្រភេទនេះរូបរាងចេញមកខាងក្រៅក៏មិនទាន់ច្បាស់ការសម្រេចចិត្តអ្វីត្បិតតែមានប៉ុន្តែជននោះក៏អាចសម្រេចចិត្តផ្លាស់ប្ដូរនៅការប្រព្រឹត្តបទល្មើសរបស់ខ្លួនដែរគាត់អាចសលៀងកបិតហើយគាត់មិនយកកបិតនឹងទៅប្រព្រឹត្តបទល្មើសគាត់យកកបិតទៅកាប់ដើមឈើអីជាដើមឡាបាទឬមកយកកបិតទៅបម្រើការងារនៅស្រែចម្ការរបស់គាត់ជាដើមជាឯកឧត្តមបើសិនជាគាត់បញ្ចេញជាសម្ដីគំរាមកំហែងផងហើយនឹងសកម្មភាពនេះបាទបើសិនជាគាត់បញ្ចេញជាសម្ដីគំរាមកំហែងគេហៅថាគំរាមកំហែងដើម្បីប្រព្រឹត្តបទឧក្រិដ្ឋលើជនណាម្នាក់ក្នុងករណីនេះបើយោងតាមក្រមព្រហ្មទណ្ឌគឺវាមានបទល្មើសមួយដាច់ដោយឡែកគឺបទល្មើសគំរាមអ្នកដទៃដើម្បីប្រព្រឹត្តបទល្មើសបទឧក្រិដ្ឋហើយបើគាត់គំរាមគេហើយដោយកំណត់លក្ខខណ្ឌបញ្ជាឲ្យគេយកស្អីមួយឲ្យគាត់ទៀតអាហ្នឹងគឺបទល្មើសរឹតតែធ្ងន់ទៀតអញ្ចឹងក្រមព្រហ្មទណ្ឌយើងបានចែងគ្រប់ជ្រុងជ្រោយប៉ុន្តែត្រង់តែសកម្មភាពគាត់ធ្វើដោយឯកឯងនៅស្ងៀមយ៉ាងដូចនេះគឺច្បាប់មិនទាន់ចាត់ទុកថាជាបទល្មើសទេលើកលែងតែស្ថានភាពមួយគត់គឺមានន័យថាការត្រៀមលក្ខណៈនោះអាចបង្កើតបានជាបទល្មើសដោយឯកឯងឧទាហរណ៍គាត់មិនទៅទិញកបិតគាត់ទៅទិញកាំភ្លើងដើម្បីត្រៀមបាញ់គេអញ្ចឹងការទិញកាំភ្លើងវាបង្កើតបានជាបទល្មើសតាក់ទងជាមួយនឹងការជួញដូរអាវុធឬមួយក៏ការប្រើប្រាស់អាវុធខុសច្បាប់អញ្ចឹងគឺជាបទល្មើសមួយដាច់ដោយឡែកលើកលែងតែករណីពេលខ្លះច្បាប់ចែងផ្ដន្ទាទោសអំពីស្ថានភាពនោះតែម្ដងថាការត្រៀមប៉ុណ្ណឹងឲ្យតែស្ដែងចេញរូបរាងជាសម្ភារៈមកខាងក្រៅតែបន្តិចគេអាចកំណត់បានគឺគេចាត់ទុកជាបទល្មើសតែម្ដងសម្រាប់បទល្មើសធ្ងន់ធ្ងរឧទាហរណ៍ដូចជាបទល្មើសហៅថាបទឧបឃាតឧបឃាតនេះគឺសំដៅប្រភេទការត្រៀមរៀបចំគំនិតមួយដើម្បីគេហៅថាធ្វើអំពើភេរវកម្មណាមួយ ប្រព្រឹត្តអំពើហិង្សាដើម្បីធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នរបស់រដ្ឋណាមួយឧទាហរណ៍គាត់ត្រៀមលក្ខណៈដើម្បីទិញគ្រាប់បែកដាក់បំផ្ទុះកន្លែងស្ថាប័នរដ្ឋណាមួយឧទាហរណ៍អញ្ចឹងអំពើហ្នឹងហៅថាជាអំពើឧបឃាតក្នុងក្រមយើងគឺមានចែងនៅក្នុងមាត្រា451ខ្ញុំសូមអនុញ្ញាតអានជូនដើម្បីងាយស្រួលក្នុងការបកស្រាយជូនមាត្រា451ចែងថាឧបឃាតគឺជាការប្រព្រឹត្តអំពើហិង្សាមួយឬច្រើនក្នុងគោលបំណងបង្កឲ្យមានគ្រោះថ្នាក់ដល់ស្ថាប័ននៃប្រជាណាចក្រកម្ពុជាឬនាំឲ្យមានការប៉ះពាល់ដល់បូរណភាពនៃដែនដីជាតិអញ្ចឹងបទឧបឃាតនោះចែងផ្ដន្ទាទោសដាក់ពន្ធនាគារធ្ងន់ណាស់គឺ15ឆ្នាំទៅ30ឆ្នាំបាទក្នុងអំពើឧបឃាតហ្នឹងគេមានចែងបទល្មើសមួយទៀតនៅអែបជាមួយនឹងអំពើឧបឃាតហ្នឹងគឺគេចែងអំពីបទល្មើសឧទាហរណ៍ការរួមគំនិតក្បត់ការរួមគំនិតក្បត់នេះបានន័យថាជាសកម្មភាពមួយដែលគ្រាន់តែជាការរៀបចំគម្រោងទេមិនចាំបាច់ថាហ្នឹងឲ្យវាចេញជារូបរាងកាលណាចេញរូបរាងវាទៅជាបទល្មើសឧបឃាតឧទាហរណ៍ថាគាត់យកគ្រាប់បែកបានហើយគាត់ទៅដាក់អីចឹងទៅអញ្ចឹងសកម្មភាពហ្នឹងគឺអត់បានទេគឺបានន័យថាគេថាមិនចាំបាច់ឲ្យបទល្មើសហ្នឹងវាកើតចេញជារូបរាងទេត្រឹមដំណាក់កាលត្រៀមរៀបចំដែលស្ដែងឡើងក្រោមរូបភាពសម្ភារៈមួយឬច្រើននោះដែលគេអាចកំណត់អំពីទិសដៅនៃការប្រព្រឹត្តបានគេចែងផ្ដន្ទាទោសបានសម្រាប់បទល្មើសធ្ងន់ធ្ងរប្រភេទនេះអញ្ចឹងមាត្រា453នៃក្រមព្រហ្មទណ្ឌបានចែងអំពីការរួមគំនិតក្បត់គេចែងថាម៉េចអំពើរួមគំនិតក្បត់គឺជាគម្រោងដែលបង្កើតឡើងដោយមនុស្សច្រើនអ្នកដើម្បីប្រព្រឹត្តឧបឃាតការបើគម្រោងនេះត្រូវបានសម្ដែងចេញជារូបរាងច្បាស់លាស់ដោយអំពើជាក់ស្ដែងមួយឬច្រើនអញ្ចឹងអត់ចាំបាច់ថាអ្នកនឹងត្រូវយកគ្រាប់បែកហ្នឹងទេទៅដាក់ឲ្យផ្ទុះស្ថាប័នណាមួយទេគ្រាន់តែសកម្មភាពត្រឹមតែគាត់រៀបចំគម្រោងហើយការគម្រោងរបស់គាត់នឹងអាចស្ដែងចេញជារូបភាពជាក់ស្ដែងឧទាហរណ៍បញ្ជាឲ្យទិញគ្រាប់កំភ្លើងរៀបចំជាកម្លាំងច្បាស់លាស់អញ្ចឹងក្នុងករណីនេះគេចាត់ទុកថាមានបទល្មើសរួចទៅហើយដែលបទល្មើសនេះគេឲ្យឈ្មោះថាជាបទល្មើសរួមគំនិតក្បត់ហើយដែលក្នុងនេះច្បាប់ចែងផ្ដន្ទាទោសនៅក្នុងដំណាក់កាលនោះតែម្ដងអញ្ចឹងលើកលែងតែករណីមានចែងក្នុងច្បាប់យ៉ាងច្បាស់លាស់អំពីសកម្មភាពត្រៀមណាមួយដែលត្រូវធ្វើការផ្ដន្ទាទោសដើម្បីធានានូវប្រយោជន៍សាធារណៈដ៏ធំមួយនោះនៅក្នុងករណីនេះដំណាក់កាលត្រៀមរៀបចំប្រព្រឹត្តបទល្មើសគេអត់ទាន់ចាត់ទុកជាបទល្មើសព្រហ្មទណ្ឌទេនិយាយជារួមគេមិនទាន់ច្បាប់ព្រហ្មទណ្ឌមិនទាន់ចូលអន្តរាគមន៍ដើម្បីធ្វើការផ្ដន្ទាទោសដូចហេតុផលខ្ញុំជម្រាបជូនអញ្ចឹងបាទឧទាហរណ៍ដូចជាករណីមិញត្រៀមលក្ខណៈគ្រាន់តែទៅសលៀងកបិតហ្នឹងគឺអត់ទាន់មានទោសទេបាទប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមធ្វើសកម្មភាពគាត់ដឹងអស់ហើយគាត់រៀបចំធ្វើសកម្មភាពគាត់យកកំបិតរបស់គាត់ដែលសម្រៀងរួចគាត់យកទៅហើយគាត់ចាំស្ទាក់ពួនស្ទាក់ដើម្បីធ្វើការវាយប្រហារទៅលើបុគ្គលដែលគាត់ចង់សងសឹកការដែលគាត់ទៅយកកំបិតហើយរងចាំធ្វើការវាយប្រហារនៅក្នុងស្ថានភាពនេះគឺចាប់ផ្ដើមគេគិតពិចារណាចូលការឈានចូលដល់ដំណាក់កាលមួយទៀតដែលគេឲ្យឈ្មោះថាជាដំណាក់កាលនៃការចាប់ផ្ដើមប្រព្រឹត្តបទល្មើសមានន័យថានៅពេលដែលជនរងគ្រោះគាត់ជិះម៉ូតូមកដល់កន្លែងហ្នឹងគាត់ដកកាបិតកាប់ប្រហារទៅលើអ្នកនោះតែម្ដងអញ្ចឹងស្ថានភាពនេះប្រសិនបើគាត់កាប់ជននោះបណ្ដាឲ្យជននោះស្លាប់គេថាបទល្មើសបានសម្រេចចា៎បាទបទល្មើសបានសម្រេចប៉ុន្តែបើសិនជាគាត់កាប់ជននោះប៉ុន្តែជននោះអត់ស្លាប់បទល្មើសនេះគឺជាការប៉ុនប៉ងឃាតកម្មអញ្ចឹងការប៉ុនប៉ងឃាតកម្មនេះកើតមាននៅពេលណាគឺកើតមានក្រោយពេលដែលមានការចាប់ផ្ដើមប្រព្រឹត្តបទល្មើសហើយបទល្មើសនេះមិនបានសម្រេចអញ្ចឹងច្បាប់ចែងផ្ដន្ទាទោសតែទៅលើស្ថានភាពនិយាយជារួមបទល្មើសពីរប្រភេទគឺបទល្មើសបានសម្រេចហើយបទល្មើសប៉ុនប៉ងដែលបានបំពេញលក្ខខណ្ឌនៃការប៉ុនប៉ងដែលត្រូវផ្ដន្ទាទោសមានន័យថានៅក្នុងដំណាក់កាលនៃការចាប់ផ្ដើមប្រព្រឹត្តបទល្មើសប៉ុន្តែក្នុងច្បាប់ក៏បានចែងច្បាស់លាស់ដែរថាតើការប៉ុនប៉ងត្រូវមានលក្ខខណ្ឌដូចម្តេចទើបការប៉ុនប៉ងនឹងអាចត្រូវផ្ដន្ទាទោសព្រហ្មទណ្ឌបានអញ្ចឹងក្នុងច្បាប់គឺបានចែងក្នុងក្រមព្រហ្មទណ្ឌបានចែងនៅក្នុងមាត្រា27គឺនិយមន័យនៃការប៉ុនប៉ងដើម្បីបង្កើតឲ្យមានគេហៅថាជាប្រភេទការប៉ុនប៉ងត្រូវផ្ដន្ទាទោសឬហៅក្នុងវងកញ្ចក់ថាជាបទល្មើសប៉ុនប៉ងមួយលុះត្រាដែលប្រមូលផ្ដុំនៅលក្ខខណ្ឌពីរយ៉ាងលក្ខខណ្ឌទី1គឺបានន័យថាចារីបានចាប់ផ្ដើមអនុវត្តបទល្មើសរបស់ខ្លួនគឺបានន័យថាចារីបានប្រព្រឹត្តអំពើមានគោលបំណងដោយផ្ទាល់ដើម្បីប្រព្រឹត្តបទល្មើសដោយករណីមិញអញ្ចឹងការដែលគាត់ត្រៀមលក្ខណៈត្រឹមសម្លៀងកំបិតអត់មានបញ្ហាទេនៅពេលដែលគាត់យកកំបិតហ្នឹងទៅពួនស្ទាក់នៅពេលជននោះមកដល់នោះគឺជាការចាប់ផ្ដើមប្រព្រឹត្តបទល្មើសរួចទៅហើយអញ្ចឹងលក្ខខណ្ឌទី1បានបំពេញប៉ុន្តែការចាប់ផ្ដើមប្រព្រឹត្តបទល្មើសត្រឹមតែប៉ុណ្ណឹងមិនទាន់អាចចាត់ទុកថាជាអំពើប៉ុនប៉ងដែលត្រូវផ្ដន្ទាទោសឬហៅថាបទល្មើសប៉ុនប៉ងទេគឺត្រូវបំពេញលក្ខខណ្ឌទី2ទៀតលក្ខខណ្ឌទី2មានន័យថាម៉េចគឺចារីមិនបានបញ្ឈប់អំពើរបស់ខ្លួនទៅវិញដោយស្ម័គ្រចិត្តតែត្រូវបានរារាំងឬអាក់ខានដោយឥទ្ធិពលនៃកលៈទេសៈក្រៅឆន្ទៈរបស់ខ្លួនមានន័យសំដៅលើស្ថានភាពដូចម្ដេចឧទាហរណ៍គាត់បានត្រៀមលក្ខណៈអីយ៉ាងរួចហើយគាត់ទៅពួនស្ទាក់ហើយ គាត់បានយកកបិតចេញមកដើម្បីវាយប្រហារទៅលើអ្នកហ្នឹងហើយប៉ុន្តែមុនពេលដែលគាត់សម្រេចបទល្មើសរបស់គាត់ដោយសារតែជននោះមិនទាន់មកដល់គាត់អាចគិតឡើងវិញហើយគាត់អាចបញ្ឈប់សកម្មភាពរបស់ខ្លួនដោយស្ម័គ្រចិត្តឧទាហរណ៍គាត់អាចគិតថាការសម្លាប់គេគឺត្រូវមានទោសផ្ដន្ទាទោសដាក់គុកធ្ងន់ធ្ងរការសម្លាប់គេគឺជាអំពើបាបមួយដែលគាត់អាចទៅជាតិក្រោយមានបញ្ហាជេរចុះហ្នឹងទៅគាត់អាចសម្រេចចិត្តដកឃ្លាមកវិញហើយគាត់បញ្ឈប់ការប្រព្រឹត្តបទល្មើសទៅលើជនរងគ្រោះទៀតនៅក្នុងស្ថានភាពបើគាត់បញ្ឈប់ទៅវិញដោយស្ម័គ្រចិត្តយ៉ាងដូចនេះច្បាប់គេថាមិនទាន់មិនធ្វើការផ្ដន្ទាទោសជននោះទេបាទប៉ុន្តែផ្ទុយទៅវិញបើគាត់បញ្ឈប់ដោយស្ថានភាពមួយគេហៅថាក្រៅឆន្ទៈរបស់គាត់មានន័យថាឬមួយក៏មានការអាក់ខានកលៈទេសៈពីខាងក្រៅទៅបង្អាក់គាត់ដើម្បីកុំឲ្យប្រព្រឹត្តបទល្មើសឧទាហរណ៍ថានៅពេលដែលគាត់ត្រៀមហ្នឹងស្រាប់តែប៉ូលីសគាត់ធ្វើគេហៅថាការត្រួតពិនិត្យអញ្ចឹងខ្លាចប៉ូលីសដឹងគាត់ដកឃ្លាទៅវិញការដកឃ្លាទៅវិញនេះមិនមែនជាការដកឃ្លាក្នុងស្ថានភាពនៃការប្រឈប់ទៅវិញជាស្ម័គ្រចិត្តទេគឺបានន័យថាអាក់ខានទៅវិញដោយកលៈទេសៈក្រៅឆន្ទៈរបស់គាត់ឬមួយក៏ស្ថានភាពមួយទៀតអាចឧទាហរណ៍ថាគាត់មានកបិតមានអីចឹងគាត់អាចប្រឈប់ទៅវិញឬមួយក៏គាត់មិនអាចសម្រេចបទល្មើសដោយសារតែភាពមិនប៉ិនប្រសប់របស់គាត់គាត់កាប់គេប៉ុន្តែកាប់គេអត់ត្រូវហើយគេអាចមានវិធីគេតបតមកវិញអញ្ចឹងគាត់មិនអាចសម្លាប់គេបានអញ្ចឹងការអាក់ខានក្នុងការសម្រេចបទល្មើសប្រភេទនេះក៏ជាការអាក់ខានក្រៅឆន្ទៈហើយគាត់ត្រូវទទួលត្រូវពីការប៉ុនប៉ងខ្ញុំសូមអនុញ្ញាតជម្រាបជូននៅចំណុចខ្លីមួយទៀតអំពីស្ថានភាពនៃដំណាក់កាលនៃការប្រព្រឹត្តបទល្មើសបាញ់ការបញ្ឈប់ទៅវិញដោយស្ម័គ្រចិត្តបាញ់នេះគឺដាច់ខាតត្រូវធ្វើការបញ្ឈប់បទល្មើសនេះដោយស្ម័គ្រចិត្តឲ្យបានមុនពេលមានការសម្រេចបទល្មើសមានន័យថាបើគាត់ចាប់ផ្ដើមកាប់គេស្លាប់ហើយអាហ្នឹងវាលែងនេះហើយវាលែងជាការប៉ុនប៉ងបទល្មើសបានសម្រេចហើយប៉ុន្តែយើងអាចលើកឧទាហរណ៍ថាគាត់ចូលទៅក្នុងផ្ទះណាមួយគាត់លួចកង់របស់ឧទាហរណ៍យាយណាម្នាក់ដែលគាត់នៅម្នាក់ឯងហើយគាត់ប្រើប្រាស់កង់ហ្នឹងជាមធ្យោបាយដើម្បីគាត់ធ្វើអាជីវកម្មដឹកតកួនដឹកអីទៅផ្សារលក់ឧទាហរណ៍អញ្ចឹងគាត់ចូលទៅគាត់លួចយកកង់ហ្នឹងបានពេលដែលគាត់លួចកង់ហ្នឹងបានយកទៅដល់ផ្ទះហើយគាត់អាចគិតឃើញថាទេលួចកង់គេទីមួយគឺជាបទល្មើសអាចមានទោសគាត់អាចគិតឃើញថាលួចកង់ពីណាមិនដឹងទេប៉ុន្តែលួចកង់ចំជនរងគ្រោះដែលជាមនុស្សចាស់ជរាអញ្ចឹងហើយគាត់ប្រើប្រាស់កង់ជាមធ្យោបាយដើម្បីចិញ្ចឹមជីវិតអញ្ចឹងលួចកង់ហាក់បីដូចជាសម្លាប់គាត់អញ្ចឹងគាត់អាចមានចិត្តអាណិតអាសូរឡើងវិញស្ថានភាពនេះហើយគាត់យកកង់នេះមកឲ្យជនរងគ្រោះទៅវិញនៅក្នុងស្ថានភាពបើគាត់ស្ថានភាពរបៀបតែគាត់យកកង់ទៅហើយលួចទៅហើយយកកង់មកឲ្យវិញនេះច្បាប់គេអត់ចាត់ទុកថាបញ្ឈប់ទៅវិញដោយស្ម័គ្រចិត្តហើយដែលអាចលើកលែងជននោះពីការទទួលត្រូវព្រហ្មទណ្ឌទេច្បាប់នៅតែចែងផ្ដន្ទាទោសដដែលអំពើនេះនៅក្នុងទិសស្ដីគេឲ្យឈ្មោះថាគឺជាការស្ដាយក្រោយដោយសកម្មគាត់ស្ដាយក្រោយអំពើរបស់គាត់ប៉ុន្តែមិនមែនស្ដាយក្រោយដោយអកម្មទេគឺស្ដាយក្រោយដោយសកម្មហ្នឹងគឺយកម៉ូតូយកកង់ឲ្យគេវិញប៉ុន្តែបើគាត់ស្ដាយក្រោយដែរពេលខ្លះគាត់ស្ដាយក្រោយប៉ុន្តែស្ដាយក្រោយដោយអកម្មមានន័យថាស្ដាយក្រោយប៉ុន្តែគាត់អត់ធ្វើអីលួចស្ដាយដែរប៉ុន្តែធ្វើម៉េចលួចរួចហើយទុកសិនក្នុងស្ថានភាពនៃការស្ដាយក្រោយសកម្មប្រភេទហ្នឹងយកកង់ឲ្យគេវិញច្បាប់មិនអាចលើកលែងគាត់ពីការទទួលត្រូវព្រហ្មទណ្ឌទេប៉ុន្តែគាត់អាចទទួលបាននៅស្ថានសម្រាលពីតុលាការនេះគឺពាក់ព័ន្ធជាមួយនឹងដំណាក់កាលនៃការប្រព្រឹត្តបទល្មើសហើយសូមបញ្ជាក់ជូនផងដែរថានៅក្នុងការប៉ុនប៉ងដែលអាចមានការទទួលត្រូវផ្នែកព្រហ្មទណ្ឌគឺចំពោះបទល្មើសក្រិតរាល់ការប៉ុនប៉ងទាំងអស់ត្រូវតែមានទោសត្រូវតែផ្ដន្ទាទោសប៉ុន្តែចំពោះការប៉ុនប៉ងក្នុងបទល្មើសមជ្ឈិមវិញអាចផ្ដន្ទាទោសករណីប៉ុនប៉ងក្នុងបទល្មើសមជ្ឈិមបានលុះត្រាតែមានច្បាប់ចែងចង្អុលច្បាស់លាស់ថាការប៉ុនប៉ងនោះគឺត្រូវផ្ដន្ទាទោសឧទាហរណ៍ដូចជាបទល្មើសលួចដែលមានចែងក្នុងមាត្រា353និងមាត្រា356អញ្ចឹងបទល្មើសលួចគឺជាប្រភេទបទល្មើសមជ្ឈិមដើម្បីអាចឲ្យការប៉ុនប៉ងអាចត្រូវផ្ដន្ទាទោសតាមមាត្រា353និងមាត្រា356អំពីការប៉ុនប៉ងប្រព្រឹត្តអំពើលួចលុះត្រាតែមានច្បាប់ចែងចង្អុលក្នុងនេះគឺយើងមានមាត្រា361ដែលចែងចង្អុលអំពីករណីគេដាក់ថាការប៉ុនប៉ងប្រព្រឹត្តបទមជ្ឈិមដែលមានចែងក្នុងផ្នែកនេះត្រូវផ្ដន្ទាទោសដូចគ្នានឹងបទល្មើសមជ្ឈិមខាងលើដែរមានន័យថាត្រូវតែមានច្បាប់ចង្អុលថាការប៉ុនប៉ងប្រព្រឹត្តបទមជ្ឈិមហ្នឹងត្រូវមានទោសទើបក្នុងករណីនេះការប៉ុនប៉ងប្រព្រឹត្តបទមជ្ឈិមអាចត្រូវផ្ដន្ទាទោសបានចំពោះការប៉ុនប៉ងប្រព្រឹត្តបទលហុគឺគ្មានទោសទេនេះបើអនុលោមទៅតាមមាត្រា27ដែលចែងនៅក្នុងកថាខណ្ឌចុងក្រោយថាការប៉ុនប៉ងក្នុងបទលហុពុំទទួលការផ្ដន្ទាទោសទេបាទសូមអរគុណសូមអរគុណឯកឧត្តម។